បានថាវាពិបាកដែរព្រោះ fitness community អ្នកខ្លះគាត់បំណងល្អក្នុងការចែករំលែកអីទេប៉ុន្តែពេលខ្លះទៅក៏ចែករំលែកត្រូវពេលខ្លះទៅក៏ចែករំលែកខុសអញ្ចឹងវាបើសម្រាប់ខ្ញុំខ្ញុំគិតថាហ្នឹងហើយបើយើងចែករំលែកបទពិសោធន៍អីអីឬក៏អីល្អប៉ុន្តែការហាត់ឬក៏អីជាក់ស្ដែងវាអាស្រ័យទៅលើមនុស្សម្នាក់ម្នាក់ដែរ biomechanic អញ្ចឹងអឺបើសិនជាគេធ្វើការហាត់នេះទៅវាបានផលសម្រាប់គេហើយដល់ពេលយើងទៅធ្វើអាហ្នឹងទៅជាឈឺសន្លាក់ទៅជាមានបញ្ហាសម្រាប់ខ្លួនយើងអាហ្នឹងយើងអាហ្នឹងខ្ញុំគិតថាវាអត់ត្រូវទេអញ្ចឹងរឿងការហាត់យកសាច់ដុំឬក៏ body building បើនិយាយទៅរឿង fitness ហ្មងសម្រាប់ខ្ញុំគឺយើងហាត់ធ្វើម៉េចកុំឲ្យតែមានរបួសទៅយើងហាត់វាដូចជាការអន្សំយ៉ាងយើងអន្សំម្ដងទីម្ដងទីម្ដងទីព្រោះយើងមិនមែនអ្នកប្រកួតឬក៏មិនមែនអ្នកអីបើយើងហាត់ដើម្បីសុខភាពទេឬក៏អីទេយើងហាត់តាមសម្រួលខ្ញុំត្រូវស្ដីស្ដីខ្ញុំដែរដែរយើងគឺហាត់ធ្វើម៉េចបើអត់ឡើងសាច់ដុំក៏អត់អីដែរកុំឲ្យតែមានរបួសរឿងខ្លះវាទោះឲ្យយើងខ្លួនឯងបើយើងស្គាល់ខ្លួនឯងវាទោះឲ្យយើងយល់ពីខ្លួនឯងដូចការហូបអញ្ចឹងមិនបាច់ចាំទៅឲ្យយើងទ្រូងមាន់មួយថ្ងៃ3ពេល4ពេល4ដុំអីទេពេលខ្លះយើងញ៉ាំអូត្រីមិនចាំដល់ត្រីសាម៉ុនត្រីអីណាត្រីណែងត្រីអីចឹងទៅត្រីរ៉ស់ត្រីអីអញ្ចឹងវាតាមយើងញ៉ាំតាមយើងអីទៅយើងចិត្តអីយើងញ៉ាំហ្នឹងបើយើងអត់ចូលចិត្តហើយយើងទៅប្រឹងលេបក៏វាអត់មានន័យទេណាចឹងនិយាយណា។